គម្រោងរឿងព្រេងនិទានខ្មែររឿងចោរចិត្តជាតារៈដូចបានឮតមកដូច្នេះថាកាលនោះមានក្មេងប្រុសម្នាក់នៅស្រុកមួយអ្នកស្រុកគេហៅថាអាចោរចិត្តជាលុះក្មេងនោះចម្រើនធំឡើងឪពុកស្លាប់ទៅនៅសល់តែម្ដាយចៅនោះមិនគិតខំប្រឹងធ្វើការរកស៊ីអ្វីសោះតែដល់វេលាយប់កាលណាដើររកលួចទ្រព្យសម្បត្តិអ្នកស្រុកទាំងពួងមាតាទូមានព្រិនប្រដៅដូចម្ដេចក៏មិនព្រមធ្វើតាមទើបមាតាយកទៅនៅវត្តរៀនអក្សរចៅនោះក៏មិនខំរៀនសូត្រឡើយប្រព្រឹត្តតែដល់លួចទ្រព្យសម្បត្តិគេយកមកចិញ្ចឹមមាតានិងអាត្មារៀនមកគ្រូរំលឹកប្រដៅដូចម្ដេចម្ដាក៏មិនព្រមស្ដាប់តាមថ្ងៃមួយស្ដេចក្នុងនគរនោះទ្រង់ចេញប្រថាប់ចង់ព្រះរាជរោងឲ្យសេនាបតីនាមឺនសពមុខមន្ត្រីចូលគាល់ទ្រង់មានព្រះរាជអង្គការថាមានខេត្តមួយនៅទំនេរពុំទាន់មានឈ្មោះណាទៅឈររក្សាបើអ្នកណាយកប្រាក់40កហបណៈមកដាក់ឃ្លាំងយើងនឹងឲ្យទៅឈរជាចៅហ្វាយស្រុកក្នុងខេត្តនោះត្រាស់ហើយទ្រង់ចេញយាងចូលព្រះបរមរាជវាំងវិញគ្រានោះមន្ត្រីតូចម្នាក់វិលមកផ្ទះដេកកាត់ទុកចង់ធ្វើចៅហ្វាយស្រុកជាពន់ពេកលុះដល់វេលាយប់ចូលដំណេកនិយាយនឹងភរិយាថានាងអើយឥឡូវនេះស្ដេចមានព្រះរាជអង្គការថាបើអ្នកណាមានប្រាក់40កហបណៈឲ្យព្រះអង្គដាក់ឃ្លាំងទ្រង់នឹងឲ្យធ្វើចៅហ្វាយស្រុកនៅរក្សាក្នុងស្រុកមួយដែលនៅទំនេរភរិយាឮហើយឆ្លើយប្រាប់ថាអូអ្នកអើយចិត្តខ្ញុំចង់ឲ្យអ្នកធ្វើចៅហ្វាយស្រុកណាស់តែសប្តាហ៍ថ្ងៃនេះយើងក្រលំបាកតោកយ៉ាក់ពេកនឹងរកប្រាក់ថ្វាយស្ដេចពុំបានទេនិយាយហើយបន់ទេវតាថាសូមទេវតាជួយខ្ញុំឲ្យបានប្រាក់40កហបណៈថ្វាយស្ដេចខ្ញុំនឹងបានធ្វើជាចៅហ្វាយស្រុកគ្រានេះពេលនោះអាចោរចិត្តជាវាដើរលួចគេហើយមកអង្គុយក្រោមផ្ទះមន្ត្រីនោះវាបានឮសូរដូច្នោះមានចិត្តអាណិតយកប្រាក់40កហបណៈពីផ្ទះរបស់វាវិចជាប់នឹងកំណាត់សម្ពត់ជាដីមកលុកដៃតាមប្រហោងជញ្ជាំងទៅដាក់ឲ្យមន្ត្រីនោះរួចក៏ត្រឡប់មកផ្ទះវិញលុះភ្លឺច្បាស់មន្ត្រីនោះភ្ញាក់ឡើងត្រឡេកទៅឃើញបង្វិចសម្ពត់ជាដីក៏ចាប់លើកស្រាយមើលឃើញប្រាក់40កហបណៈអរណាស់ប្រាប់ប្រពន្ធថាយើងបានប្រាក់40កហបណៈហើយគឺទេវតាជាអ្នកឲ្យប្រពន្ធស្ទុះមកមើលឃើញច្បាស់ក៏មានចិត្តត្រេកអរជាពន់ពេកលុះដល់ថ្ងៃរសៀលមន្ត្រីនោះយកប្រាក់40កហបណៈទៅថ្វាយស្ដេចដាក់ឃ្លាំងព្រះរាជាក៏ឲ្យតាំងមន្ត្រីនោះឲ្យធ្វើជាចៅហ្វាយស្រុកនៅរក្សាស្រុកខេត្តនោះតទៅឯអាចោរចិត្តជាការបានដឹងថាមន្ត្រីនោះបានធ្វើជាចៅហ្វាយស្រុកហើយក៏ដើរស្វែងរកលួចអ្នកស្រុកក្នុងខេត្តនោះធ្វើដំណើរឲ្យគេចាប់បានខ្លួនឯពួកម្ចាស់ទ្រព្យក៏នាំអាចោរចិត្តជានោះទៅជួនចៅហ្វាយស្រុកចៅហ្វាយស្រុកបង្គាប់មេគុកឲ្យដាក់ច្រវាក់ឃុំទុកក្រោមផ្ទះលោកវេលាយប់ស្ងាត់អាចោរចិត្តជានិយាយតែឯងថាអោហេតុតែឯងមានចិត្តអាណិតគេការគេចង់ធ្វើចៅហ្វាយស្រុកខ្លួនខំប្រឹងយកប្រាក់40កហបណៈវិចនឹងកំណាត់ជាដីមកឲ្យគេទាំងយប់ឥឡូវគេបានធ្វើជាចៅហ្វាយស្រុកហើយគេមិនមេត្តាករុណាឯងបន្តិចសោះគេដាក់ច្រវាក់ឃុំឯងទុកឲ្យវេទនាអាចោរចិត្តជានិយាយតែពាក្យដដែលម្នាក់ឯងមិនឈប់អាចចៅហ្វាយស្រុកនិងប្រពន្ធបានឮចៅនិយាយដូច្នោះក៏ប្រឹងសារគ្នាថាគួរឲ្យឆ្ងល់ណាស់ចៅវានិយាយនេះទៅដូចរឿងខ្លួនយើងគួរតែយើងចោះទៅសួរវាឲ្យចាក់មើលទើបចៅហ្វាយស្រុកចោះពីលើផ្ទះទៅសួរចៅនោះថាឯងនិយាយរឿងអ្វីយើងឮខ្លះស្ដាប់មិនបានខ្លះច
ចូលឯងនិយាយរឿងនោះឲ្យយើងស្ដាប់ក្នុងពេលវេលានេះតាមពិតមកមើលទើបអាចោរចិត្តជានិយាយថាខ្លួនខ្ញុំនេះជាអ្នកប្រព្រឹត្តចោរកម្មដើរទៅលួចទ្រព្យគេរាល់យប់មកចិញ្ចឹមជីវិតការដែលលោកនៅជាមន្ត្រីតូចខ្ញុំពុំទាន់បានធ្វើជាចៅហ្វាយស្រុកនៅឡើយវេលាយប់មួយនោះខ្ញុំដើរលួចគេឲ្យមកអង្គុយក្រោមផ្ទះលោកឬលោកនិងប្រពន្ធនិយាយថាយើងនឹងរកប្រាក់40កហបណៈពីណាបានយកទៅថ្វាយស្ដេចដើម្បីឲ្យធ្វើជាចៅហ្វាយស្រុកក្នុងខេត្តមួយប្រពន្ធលោកថាយើងក្រក្រៃម្លេះនឹងបានប្រាក់ពីណាខ្ញុំឮដូច្នោះមានចិត្តអាណិតលោកក៏ទៅយកប្រាក់40កហបណៈពីផ្ទះវិចនឹងសម្ពុតជាដីមកដាក់ចិត្តក្បាលដំណេកទុកជូនលោករួចខ្ញុំត្រឡប់ទៅវិញថ្ងៃក្រោយឮគេនិយាយថាលោកបានធ្វើចៅហ្វាយស្រុកខ្ញុំក៏មកលួចគេក្នុងខេត្តនេះគេក៏ចាប់ខ្លួនខ្ញុំបាននាំមកជូនលោកក៏ធ្វើទោសខ្ញុំមិនប្រណីចៅហ្វាយស្រុកបានស្ដាប់ក៏ជឿជាក់ឥតសង្ស័យហើយក៏ថាអាសម្លាញ់អើយឯងនិយាយនេះពិតប្រាកដមែនដែលអញបានធ្វើចៅហ្វាយស្រុកពីព្រោះតែឯងជួយវេលានេះឯងកំភៃកំតូចចិត្តអញនឹងដោះលែងឯងឲ្យរួចចេញពីទោសមួយទៀតឯងនិងអញត្រូវយកគ្នាធ្វើជាសម្លាញ់តទៅចៅហ្វាយស្រុកសួរថាឯងឈ្មោះអីបរោះនោះជម្រាបថាខ្ញុំឈ្មោះអាចោរចិត្តជាសួររួចចៅហ្វាយស្រុកក៏ឡើងទៅលើផ្ទះវិញលុះឮច្បាស់ចៅហ្វាយស្រុកបង្គាប់មេគុកឲ្យដោះអាចោរចិត្តជាឲ្យរួចផុតពីទុក្ខទោសហើយក៏និយាយថាអាសម្លាញ់ឯងនៅនឹងអញចោះអញចិញ្ចឹមឯងពីថ្ងៃនេះតទៅសូមឯងកុំលួចគេទៀតអាចោរចិត្តជាក៏ឆ្លើយថារឿងលួចនោះអញមិនឈប់ទេដែលអញលួចទ្រព្យគេនេះគ្រាន់តែយកទៅចិញ្ចឹមមេដាមេម៉ាយចៅហ្វាយស្រុកក៏ឲ្យប្រាក់30កហបណៈឲ្យទៅមេដាអាចោរចិត្តជាមិនព្រមយកចៅហ្វាយស្រុកសួរថាផ្ទះសម្លាញ់ឯងនៅឯណាចូលឯងប្រាប់យើងឲ្យត្រង់អាចោរចិត្តជាប្រាប់ថាអញនៅផ្ទះនោះហើយលាចៅហ្វាយស្រុកទៅផ្ទះវិញគ្រានោះនាយមរាជនិងមន្ត្រីតូចម្នាក់កាត់ក្តីវិវាទទាស់តែងគ្នាជាយូរខែហើយមន្ត្រីតូចនោះគុំគិតសម្លាប់លោកយមរាជនោះចោលមន្ត្រីតូចនោះមានស្រីបម្រើម្នាក់ជាទីទុកចិត្តប្រើដោយម្ដេចបានទាំងអស់ស្រីបម្រើនោះខំគប់គុណចៅហ្វាយមិនឲ្យទាស់ចិនវេលាយប់ស្ងាត់មន្ត្រីនោះនិយាយនឹងស្រីបម្រើថាវេលានេះចូលឯងអាណិតអញពីព្រោះអញស្អប់លោកយមរាជណាស់អញចង់សម្លាប់ចោលតែមិនដឹងរកអ្នកណាជួយរឿងនេះសពថ្ងៃអញឃើញតែឯងមានប្រាជ្ញាហើយមន្ត្រីនោះបង្គាប់ស្រីបម្រើថាចូលឯងចេញពីអញទៅយកប្រាក់លោកយមរាជនៅនឹងគេចោះរួចឯងខំគប់គុណគេឲ្យដោយកាលនៅនឹងអញបើឯងបម្រើខាងក្រៅដល់លោកយមរាជនោះគេទុកចិត្តស្និទ្ធស្នាលត្រូវឯងចូលបម្រើខាងក្នុងលុះបានហើយឯងចាំមើលរាល់វេលាយប់ស្ងាត់កាលណាយមរាជនោះដេញរក់ចូលអញរំលាយសំណឲ្យក្តៅពុះរួចយកទៅចាក់ក្នុងមាត់ទៅលោកយមរាជនឹងស្លាប់មិនខានគ្មានអ្នកណាដឹងឡើយបើឯងធ្វើបានដោយគំនិតនេះអញនឹងចេញប្រាក់លួសឯងមកវិញឲ្យរួចពីគេស្រីបម្រើនោះទទួលការខ្សឹបគ្រប់វេលាយប់នោះអាចោរចិត្តជាដើរលួចគេហើយវាមកអង្គុយក្រោមផ្ទះមន្ត្រីនោះកាលមន្ត្រីនោះកំពុងនិយាយបង្ខប់ស្រីបម្រើឲ្យសម្លាប់យមរាជដូចម្ដេចក៏វាស្ដាប់ការបានទាំងអស់ថ្ងៃក្រោយស្រីបម្រើនោះលាម្ចាស់ទៅរកប្រាក់លោកយមរាជហើយសុំនៅផងលោកយមរាជក៏ទទួលចេញប្រាក់លួសឲ្យទៅបម្រើរៀងមកនាងនោះខំបម្រើគប់គុណលោកយមរាជនិងលោកជំទាវមិនឲ្យទាស់ចិត្តឡើយលោកយមរាជនិងជំទាវក៏ទុកចិត្តស្និទ្ធស្នាលឲ្យចេញចូលក្នុងក្រៅបម្រើចិត្តដិតរៀងមក
វេលាមួយនោះយកពេលយប់ស្ងាត់ស្រីបំរើនោះវាដឹងថាលោកយមរាជនិងលោកជំទាវសម្រានលក់ហើយវាដុតភ្លើងរំលាយសំណឲ្យក្តៅពុះហើយវាលើកសំណនោះចាក់ចូលនៅក្នុងមាត់លោកយមរាជស្លាប់ទៅរួចត្រឡប់ទៅដេកតាមកន្លែងវិញលុះព្រឹកឡើងលោកជំទាវភ្ញាក់បានដឹងថាប្តីខ្លួនស្លាប់ក៏ស្រែកទ្រហោយំមនុស្សផ្អើលមកមើលឃើញលោកយមរាជស្លាប់មែនតែមិនដឹងជាស្លាប់ដោយសាររោគអ្វីព្រោះគ្មានស្លាកស្នាមបន្តិចសោះលោកជំទាវនោះទៅក្រាបថ្វាយបង្គំទូលស្ដេចតាមរឿងដែលស្លាប់ព្រះរាជាទ្រង់ចាត់ឲ្យមន្ត្រីមកមើលតែមិនដឹងជាស្លាប់ដោយរោគអ្វីព្រោះគ្មានហេតុស្លាកស្នាមក៏ក្រាបបង្គំទូលតាមរឿងព្រះរាជាទ្រង់ឲ្យយកសពទៅបញ្ចុះទុកតាមសំគួរក្រោយនោះជារដូវបុណ្យវាសមាសនាម៉ឺនសពមុខមន្ត្រីចូលគាល់ព្រះមហាក្សត្រទ្រង់មានព្រះរាជអង្គការថាបើអ្នកឯណារកឈ្មោះមនុស្សដែលសម្លាប់យមរាជបាននឹងច្បាស់ប្រកបយើងឲ្យធ្វើទីយមរាជរួចទ្រង់ស្ដេចយាងចូលទៅក្នុងវិញសេនាបតីនាម៉ឺនសមុខមន្ត្រីក៏ទៅរៀងខ្លួនគ្រានោះចៅវាយស្រុកដែលជាសម្លាញ់នឹងអាចោចិត្តជាចង់ធ្វើយមរាជណាស់បានទៅរកអាចោចិត្តជាសួរថាអាសម្លាញ់ឯងមករកអ្វីចៅវាយស្រុកប្រាប់ថាអញមកមានការសួរឯងបន្តិចបិទលោកយមរាជស្លាប់ដែលឥតមាននរណាដឹងថាស្លាប់ដោយព្រោះរោគអ្វីឥឡូវស្ដេចមានព្រះរាជអង្គការថាបើនរណារកមនុស្សដែលសម្លាប់លោកយមរាជបានឃើញពិតប្រាកដទ្រង់នឹងឲ្យធ្វើទីយមរាជរឿងនេះអាសម្លាញ់ឯងបានដឹងឬទេបិទអញចង់ធ្វើយមរាជណាស់អាចោចិត្តជាបានឆ្លើយថារឿងនេះអញបានដឹងច្បាស់ព្រោះនៅវេលារាត្រីមួយនោះអញដើរលួចគេហើយអញមកអង្គុយក្រោមផ្ទះមន្ត្រីតូចម្នាក់នៅខាងជើងផ្ទះលោកយមរាជឆ្ងាយពីគ្នាបន្តិចមន្ត្រីនោះប្រាប់ស្រីបំរើម្នាក់ថាអញស្អប់លោកយមរាជពេកចង់សម្លាប់ចោលព្រោះជាសត្រូវនឹងអញលោកក្នុងគ្រានេះត្រូវឯងជួយអញជាប្រកបដូច្នេះត្រូវឯងចេញពីផ្ទះអញទៅរកផ្ទះលោកយមរាជនៅបំរើគេព្រមទទួលឲ្យនៅត្រូវឯងខំបំរើឲ្យត្រូវចិត្តគេបើគេទុកចិត្តស្និទ្ធស្នាលប្រើចេញចូលក្នុងក្រៅវេលាណាលុះដល់វេលាយប់ស្ងាត់ឯងត្រូវដុតភ្លើងរំលាយសំណឲ្យក្តៅពុះហើយយកទៅចាក់ក្នុងមាត់លោកយមរាជកំពុងដេកលក់គង់នឹងស្លាប់មិនខានរឿងនេះអញលបស្ដាប់បានចាំប្រកាសចូលសម្លាញ់ឯងទទួលស្ដេចតាមរឿងនេះចោះតែត្រូវឲ្យកោះខ្មោចលោកយមរាជនោះមកវះមើលផងបើឃើញសំណនៅក្នុងពោះខ្មោចនោះមែនអាសម្លាញ់ឯងនឹងបានធ្វើយមរាជមិនខានចៅវាយស្រុកស្ដាប់យកការបានហើយត្រឡប់ទៅផ្ទះវិញថ្ងៃក្រោយចៅវាយស្រុកទទួលស្ដេចតាមរឿងស្ដេចទ្រង់ឲ្យភ្នាក់ងារទៅចាប់មន្ត្រីនិងស្រីនោះមកហើយទ្រង់ឲ្យកោះខ្មោចលោកយមរាជមកវះមើលឃើញសំណនៅក្នុងពោះមែនទើបទ្រង់ឲ្យជំនុំជម្រះរឿងនោះឯមេស្រីនោះឆ្លើយថាខ្ញុំសម្លាប់យកលោកយមរាជពិតប្រាកដទ្រង់ឲ្យប្រហារជីវិតអ្នកទាំងពីរចោលទៅហើយទ្រង់ឲ្យតាំងចៅវាយស្រុកនោះធ្វើជាទីយមរាជអាចៅវាយស្រុកនោះកាលបើបានធ្វើទីយមរាជហើយឲ្យបំរើទៅហៅអាចោចិត្តជាសម្លាញ់លុះវាមកដល់ប្រាប់ថាអាសម្លាញ់អើយឯងមានគុណនឹងអញច្រើនណាស់ឥឡូវនេះអញបានធ្វើយមរាជហើយដែលអញបានធ្វើយមរាជនេះគឺដោយសារតែឯងជួយអញពីថ្ងៃនេះទៅឯងកុំលួចទៀតអញចិញ្ចឹមមាតាឯងនិងអាសម្លាញ់ឯងលុះអស់ជីវិតអាចោចិត្តជាឆ្លើយថាអញសុំលួចតែម្ដងទៀតថាតែប៉ុណ្ណោះវាក៏ត្រឡប់ទៅផ្ទះវិញលុះយប់អាត្រៀតអាចោចិត្តជាទៅលួចដង្ខៅម្នាក់បានប្រាក់និងសំពត់អាវជាច្រើនយកមកជូនមាតាលុះព្រឹកឡើងអាចោចិត្តជាមកប្រាប់លោកយមរាជថាអាសម្លាញ់យប់មិញអញលួចគេអញបានសំពត់អាវច្រើនណាស់ពីថ្ងៃនេះតទៅអញលះចោលរឿងរកស៊ីលួចគេហើយអាសម្លាញ់ឯងជឿចោះលោកយមរាជតបថាបើឯងឈប់រកស៊ីលួចគេនោះអញអរណាស់បើខ្វះខាតអ្វីមករកអញឲ្យឯងកុំទើសទាល់
អញចិញ្ចឹមឯងលុះអស់ជីវិតអាចោចិត្តជាក៏លាលោកយមរាជទៅផ្ទះវិញទៅនៅរក្សាមាតាជាសុខសប្បាយលោកយមរាជនឹងអាចោចិត្តជាសម្លាញ់រាប់អានគ្នាចិញ្ចឹមគ្នាដរាបអស់ជីវិត